នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដោយពុនសុផុនអិនជីអូនិងបកប្រឆាំងបារម្ភលើភាពត្រឹមត្រូវនៃការបោះឆ្នោតក្រោយរកឃើញថាទឹកថ្នាំពណ៌ខ្មៅលុបជ្រះលោកហ៊ុនសែនសរសើរការប្តេជ្ញាប្រដំរបស់ចិនបង្កើតនយោបាយភ្លើងមួយខ្សែក្រវ៉ាត់មួយអាមេរិកគ្រងនឹងបញ្ជូនចំបណ្ដាអាសន្នប្រព័ន្ធខាលការពារមីស៊ីលទៅកាន់តំបន់វ៉ាល់ថុលនៅរដូវក្តៅនេះថៃសូមលោកម៉ាក់ហ្សាកឺបឺកបិទគប់ទំព័រ លោកនាយករដ្ឌមន្ត្រីហ៊ុនសែននៅថ្ងៃប្រហោះនេះបានអញ្ជើញបើកវេទិកាសេដ្ឋកិច្ចពិភពលោកស្ដីពីអាស៊ានឆ្នាំ2017ដែលប្រារព្ធធ្វើនៅសន្តិការសុខានៅក្នុងរាជធានីភ្នំពេញនៅក្នុងសន្ទរកថាបើកវេទិកាលោកនាយករដ្ឋមន្ត្រីបានលើកឡើងអំពីការរីកចម្រើនដ៏ឆាប់រហ័សនៃប្រព័ន្ធបច្ចេកវិទ្យានិងឌីជីថលក៏ដូចជាការប្រឈមនានាដែលលោកគូបញ្ជាក់ថាអាស៊ានត្រូវតែរួមគ្នាពុះពារជំនះបញ្ហាទាំងនោះមានជាអាតការឡើងនៅ
ในเศรษฐกิจพิภพโลกตามระยะสำนวนรัฐมนตรีกับบ้านเฉลี่ยโอกาสการศึกษาอย่างคลั่งจมพัวกับเนตรปฏิบัติประดามรบชนแต่ต้องตั้งยุติศาสตร์เพลิงมวยสายกระบาดมวยเพลิงโซดหนึ่งเพลิงโซดสมบทศตวรรษที่มาเพย์มวยผ่องได้เชื่อกับเนตรปฏิบัติประดามได้ลงจับตกท้าประดาประยอยดอมแฮมีดอลอาเซียนนั่งพิภพโลกสมศรีประสาทรัฐบาลลงนิยมรัฐมนตรีเครื่องปัจจัย ก็ตัดสินอยากคลาดเชื่อมวยนั่งกับนักวิปปนาบรบจัดท้ายก็การตัดสินในสกรรมกิจปัตตภัณฑ์วัชชะท้ายสมเนี่ยจำหลายกลมจอดประกันเชื่อมถ้าเชื่อมเงินนั่นเองก็ตลอดจนให้แต่ใครก็สำคัญเอาคืนในการแจกใส่มวยนั่งตรองถ้ายืนเลิกปัญหาปัตตภัณฑ์มวยยกมาดีในเพื่อเศรษฐกิจวิบัติเศรษฐกิจอะไรมาทุกบานการในท้องชาติจับผู้ชายที่ก่อนผมไม่มาเพื่อนู้น เศรษฐกิจจะบอกฉันนั่งอันนี้เราจะรับมองเพราะฉันมาเศรษฐกิจฉันดูลงขนมตื้อแต่มวยเชื่อมวยนั่งอเมริกนั่งอเมริกเพราะให้เชื่อปีพุ่งลงดิจูการว่าฉันมันตั้งแต่ดัชไรเศรษฐกิจทั่วในที่ต่อไปฉันบานช่วยดอลลาร์อาเซียนช่วยดอลลาร์เซ็นที่รับเตียงช่วยต่อดอลลาร์เราหน้าไม่ซ้อมครุเศรษฐกิจนั่งเรา หายก็จะไม่ในความหมายสิ่งในกำลังเศรษฐกิจสักก่อนลอยไหลอาเซียนบ้านก็ตัวพ่อตัวใหญ่วิ่งตุ่มเนี่ยตุ่มน้องน้องเพื่อจะได้กู้ยึดตัดสักเราเรียกอาเซียนเช่นอาเซียนจะน่าจะตัวพ่อตัวใหญ่ดาวซาไต้อาเซียนน้องเจงตะการปฏิจจ์เมียนตุ่มคุ้มเช้าจีนน้องเจงปีจันมากันอะไรโอ้ อาเซียนเป็นจุดเชื่อมต่อไปเชื่อมกับบริเวณนี้น้องเพื่อนเลยจันเมียนเลยจุนเชื่อมกับบริเวณนี้โดยใช้ปัจจุบันนะครับพอตัวยาจับสองข้างแต่เนี่ยดาวน์ตัวตู้พอตัวยาคงยึดติดกับบรรดาประเทศอื่นๆนี้น้องตรงนี้น้องได้กู้ยึดตัดสักบริเวณการเงินเชื่อมนั่งใจจูงในสัมฤทธิ์ในไงที่ดับบุญดับปรางข้างบนนี้เฮ้ย มาตอบเติมคำก่อนหนึ่งตัวสลักไปเลยแอบไปนุ๊กไปกรงเปลี่ยนเจียบดอกได้จิตบกเพลย์มันตรมาเจ้าฮัตเลคันวันตอบไปไกลกรงเปลี่ยนบูจมุนทบตรมาเจ้าฮัตเลคันนุ๊กนุ๊ก จำนายสะสับยุติธรรมกัมพูชีจำนวนบูนรูปดาบานแปะลีในแอฟริกันด้านนองหมกดาลปฏิกัมพูชีในขนมยาเปลปีสัปดาห์ติดกระทรวงการพิจิตรนั่งเฟอร์บิทีตัวตัวตามแบบกองตอบนั่งเฟอร์บนตามแบบศาสนาผ่องได้ลูกนี้อุดมเสนอแซมสวานิบันอาอังทากาแปะลีในขนมสมรภูมินี้องค์การสหประชาชาตินั่งอัดดาวสำนองจมูกเจ็ดประมาณปรัมปีเมืองดอลลาร์จมพัวกรมกรุสานิมวยมวยมันทำปีนี้เราทับิบาลกัมพูชีก่อนนั่งประดาลประสาทนิวัตตามโกลกาผ่องได้เนี่ยวิพีลูกอุเวรียบันสนา รัฐบาลกัมพูชีเกิดกูปีปัญหาชีวภาพระบบกรมครูซาเนี่ยแปะลีดามใบอาจรุ่นในขนมสังกุมดาวซ้ำรุมพองได้ เนี่ยน้องปีบันตบสถานการณ์สำหรับการบัญชนาทบันเลือกล้างปีกระได้ปรุยบารามระบักล้วนจมพูเพียบตรำตรในการบัญชนาทคมสังกัดในทั้งไงตีบูนไขมิถุนาขังมกบันต่อปีก็จะบอกบันตะตุลสควอลท้าตักธนามปอกมาดันบัญชีติงปีประเทศอินเดียลุบเชียร์บันไดยังนากระได้มนตรีสังคมสิเวลบันการศึกษาปีเพียบกระหันระบักก็จะบอกขณะด้านมนตรีกระนาปะประชังบันอาอังทาเกมันอาชปุตเตมกบันเตบาตักธนามปอกมาลุบเชียร์หนู
បន្ទុកស្ថានភាពសម្រាប់ការបោះឆ្នោតមកពីភាគីក្រុមអង្គការសង្គមស៊ីវិលក្រុមនឹងជួបប្រជុំគ្នានៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះបន្ទាប់ពីមានការរកឃើញថាគម្រោងទឹកថ្នាំពណ៌ខ្មៅដែលគាត់ជួបបោះក្រុមនឹងប្រើប្រាស់សម្រាប់ការបោះឆ្នោតឃុំសង្កាត់ខាងមុខលោកជ្រះ លោកសំគុណធីមីប្រធានអង្គការឃ្លាំមើលការបោះឆ្នោតនេះវិញនឹងជាអ្នកនាំពាក្យបន្ទប់ស្ថានភាពសម្រាប់ការឃ្លាំមើលការបោះឆ្នោតនេះបានលើកឡើងពីការធ្វើបារម្ភរបស់ខ្លួនចំពោះភាពត្រឹមត្រូវនៃការបោះឆ្នោតខាងមុខបន្ទាប់ពីការពិសោធន៍ដោយគូជបបខ្លួនឯងបានរកឃើញថាទឹកថ្នាំពណ៌ខ្មៅដែលគេបញ្ជាទិញមកពីប្រទេសឥណ្ឌានោះបានលុបជ្រះដោយសារតែការប្រើប្រាស់ថ្នាំអ៊ុតសក់ឬក៏ថ្នាំលាបក្រចកជាដើមគូជបបបានធ្វើពិសោធ
ដែលជាសារធាតុលុបមិនជ្រះចំនួន20%នឹងរយៈពេលភាពងប់នៃទឹកថ្នាំថ្មី ទោះជាយ៉ាងនេះក្តីអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុធាបានលើកឡើងថាគោជបនៅមានយន្តការត្រួតពិនិត្យផ្សេងទៀតដែលធានាថាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនេះជន់ខិលខូចនឹងមិនអាចបោះឆ្នោតបានលើសពី1ដងនោះឡើយ ប៉ុន្តែមន្ត្រីគណៈបកប្រឆាំងលោកស្រីមួសសុខូកំពុងស្វែងរកឲ្យកោះជបោះធានាចំពោះមុខប្រជាពលរដ្ឋនិងម្ចាស់ឆ្នោតពីយន្តការនិងនីតិវិធីថ្មីចំពោះការធានាអាងនេះលោកស្រីបានលើកឡើងថាគេមិនអាចឈ្មោះទៅមុខបានទេបើទឹកថ្នាំពណ៌ខ្មៅនេះត្រូវបានរកឃើញថាលុបជ្រះនោះ សូមបញ្ជាក់ថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោះជបបានបញ្ជាទិញរួចហើយនៅទឹកថ្នាំលុបមិនជ្រះមកពីប្រទេសឥណ្ឌាចំនួន 45,300 ដបដោយចំណាយថវិកាអស់ 73,400 លើកប៉ញ្ហាទឹកថ្នាំលុបមិនជ្រះនេះដែរប៉ុន្តែត្រូវបានចរចា លោកមីវិរិទ្ធអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានអញ្ញាធិការជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនកាលពីថ្ងៃទី10ឧសភាម្សិលមិញបានសម្ដែងក្តីព្រួយបារម្ភចំពោះការឡើងនៃការដាំដំណាំអាភៀននៅក្នុងប្រទេសមហាអនុដំបន់ទន្លេមេគង្គរួមមានកម្ពុជាចិនឡាវវៀតណាមថៃនិងភូមាការព្រួយបារម្ភនេះនឹងចំពេលដែលពិភពលោកចាត់ទុកអាភៀនគឺជាគ្រឿងញៀនស្រោបច្បាប់ថ្លៃនៅក្នុងកិច្ចប្រជុំរវាងប្រទេសនៅក្នុងមហាអនុដំបន់ទ
ក្នុងការដោះស្រាយទប់ស្កាត់ ក្លែងចេញពីវិមានសន្តិភាពលោកថងលូនស៊ីសូលីនយុរដ្ឋមន្ត្រីឡាវកាលពីថ្ងៃទី13ខែមិនិលបានប្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាព័ត៌មាននៃការប៉ះទង្គិចគ្នារវាងកងទ័ពឡាវនិងកម្ពុជានៅតាមបន្ទាត់ព្រំដែនប្រទេសទាំងពីរនៅក្នុងខេត្តស្ទឹងត្រែងគ្រាន់តែជាពាក្យចចាមអារ៉ាមប៉ុណ្ណោះហើយបច្ចុប្បន្នប្រទេសក្បែរខាងទាំងពីរកំពុងតែសហការគ្នាដើម្បីជំរុញការងារដែលសេសសល់និងជំរុញការសាងសង់ស្ពានឆ្លងកាត់ទ
ដែលបានបញ្ជូនជាបណ្ដាអាសន្នប្រព័ន្ធខែលការពារមីស៊ីលឈ្មោះ Patriot ទៅកាន់បណ្ដាប្រទេសនៅក្នុងតំបន់បាតលដើម្បីធ្វើការសមយុទ្ធជាការសម្យុទ្ធរបស់អ្នកទទួលខុសត្រូវអាមេរិកទទួលបន្ទុកផ្នែកកិច្ចការការពារជាតិផ្នែកកិច្ចការជាតិសូមអញ្ជើញស្ដាប់នុយបាណាដេត យោងតាមការបញ្ជារបស់ក្រុមអ្នកទទួលខុសត្រូវអាមេរិកទទួលបន្ទុកផ្នែកកិច្ចការជាតិកាលពីយប់ថ្ងៃអង្គារមុនដល់ក្រុមអ្នកកាសែតគម្រោងដាក់ពង្រាយខែលការពារមីស៊ីលរបស់អាមេរិកឈ្មោះ Patriot នៅក្នុងបណ្ដាប្រទេសតំបន់បាល់នៅត្រូវអន្តរកម្មនៅក្នុងបរិបទនៃភាពតានតឹងជាមួយនឹងរុស្ស៊ីរុស្ស៊ីក៏មានកម្មវិធីសំយុទ្ធដ៏សំខាន់របស់ខ្លួនដែរនៅខែកញ្ញាខាងមុខនៅប្រទេសបេឡារុសនិងនៅ
សម្ជុតរបស់រុស្ស៊ីដែលប្រសិទ្ធនាមក្រុមឈ្មោះថា Azapat គឺជាមីស៊ីលដែលអាចដឹកក្បាលគ្រាប់នុយក្លេអ៊ែរការដាក់ពង្រាយមីស៊ីលធុននេះហើយដែលបានជំរុញឲ្យបណ្ដាប្រទេសជិតខាងនៅក្នុងតំបន់និងអង្គការអូតង់មានការខឹងក្រេវក្រោធនៅលីទុយនីការពីយប់ថ្ងៃពុធម្សិលមិញលោកជីមាទីសបានជួបប្រស័យជាមួយពលទាហានមួយកងវរៈសេនាទូចចំនួន 7សាស្ត្រដែលស្ថិតនៅក្រុមមេបញ្ជាការរបស់អាល្លឺម៉ង់នៅឱកាសនោះរដ្ឋមន្ត្រីការពារជាតិអាមេរិកបានចាត់ទុកថាការដែលរុស្ស៊ីដាក់ពង្រាយមីស៊ីលធុនអ
ក្រុមលើកថាដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការទូតអាមេរិកនៅប្រទេសលីទុានីគឺជាដំណើរទស្សនកិច្ចលើកទី1ដែររបស់លោកនៅអឺរ៉ុបខាងកើតចាប់តាំងពីលោកបានឡើងកាន់មុខតំណែងជារដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកម្យ៉ាងទៀតនៅក្នុងចំនួនប្រសិទ្ធរវាងរដ្ឋមន្ត្រីការពារជាតិអាមេរិកនិងប្រធានាធិបតីលីទុានីលោក ចំណែកប្រធានស្ដីទី FBI នឹងមន្ត្រីសិបការសង្កាត់ចាន់ខ្ពស់ជាច្រើនរូបទៀតបានទៅបង្ហាញខ្លួននៅមុខគណៈកម្មាធិការស៊ើបការរបស់ប្រសិទ្ធិអាមេរិកតបង្ហាញខ្លួននេះគឺបន្ទាប់ពីប្រធានាធិបតីលោកដូណាល់ត្រាំបានបណ្ដេញប្រធានទីភ្នាក់ងារស៊ើបការសង្កាត់របស់ FBI លោកឆេមខាមីខណៈដែលលោកកំពុងតែស៊ើបស្ដីពីការលូកដៃរបស់រុស្ស៊ីមកលើការបោះឆ្នោតនៅសហរដ្ឋអាមេរិកក្រោយការបណ្ដេញចេញលោកត្រាំបានអះអាងថាប្រធានទី
ពីរដ្ឋាភិបាលសឹកម្ចាស់គ្រប់គ្រងក្រុមហ៊ុនអ៊ីនធឺណិតបានសរសេរសម្បទជាលក្ខណៈឯកជនផ្ញើផ្ទាល់ទៅលោកម៉ាកហ្សាកាបឺកម្ចាស់ស្ថាបនិកនិងអគ្គនាយកហ្វេសប៊ុកដើម្បីពឹងសុំដោយចំចំឲ្យហ្វេសប៊ុកជួយបិទទំព័រប្រព័ន្ធសង្គមចំនួន 600សម្រាប់រដ្ឋាភិបាលថៃទំព័រជាប់ពាក់ព័ន្ធដោយជំរុញចម្រាស់នោះបានល្មើសប្រមាថរបស់ប្រជានិយមនិងប្រមាថព្រះមហាក្សត្រថៃថ្មីព្រះអង្គម្ចាស់មហាវិច
ប្រមាណ600នោះថាបានផ្ដល់រូបភាពអវិជ្ជមានដល់ស្ដេចថ្មីតាមរយៈការបង្ហោះវីដេអូរបស់ព្រះមហាក្សត្រថ្មីរស់នៅក្នុងប្រទេសអាល្លឺម៉ង់ជាឧទាហរណ៍តើរូបភាពអវិជ្ជាពិតប្រកបទៅគ្មានការបញ្ជាក់លម្អិតទេក៏ប៉ុន្តែត្រឹមប៉ុណ្ណេះគឺគ្រប់គ្រាន់សម្រាប់ចោទទោស ថាប្រមាថប្រជាស្ដាព្រះមហាក្សត្របានហើយនៅប្រទេសថៃហើយទោះនេះអាចនឹងធ្វើឲ្យម្ចាស់ជាប់ពន្ធនាគារពី3ទៅ15ឆ្នាំតាំងពីឡើងកាន់អំណាចនៅឆ្នាំ2014មករដ្ឋាភិបាលសឹកថៃបានបិទគប់វេបសាយអ៊ីនធឺណិតអស់ប្រមាណជា7000ហើយក្នុងបទប្រមាថព្រះមហាក្សត្រនេះក៏ប៉ុន្តែរដ្ឋាភិបាលមិនអាចធ្វើអ្វីបានចំពោះវេបសាយណាដែលមានមូលដ្ឋាននៅក្រៅប្រទេសដោយយ៉ាងករណីប្រព័ន្ធសង្គម Facebook អញ្ញាធរថៃអាចបិទគប់ប្រព័ន្ធ Facebook បានតែមូលតែម្ដងក៏ប៉ុន្តែមិនអាចជ្រើសរើសបិទគប់ទំព័រណាមួយស្រេចតែនឹងចិត្តបានឡើយហើយគេបានដឹងយ៉ាងច្បាស់ថាមតិសាធារណៈនិងមហោះប្រតិកម្មភ្លាមនៅពេលណាដែលប្រព័ន្ធសង្គមនេះបើកវិញដូច្នេះដំណោះស្រាយមានតែមួយគឺសរសេរសម្បត់ទៅសុំលោកមាក់ហ្សូកឺបឺកដោយផ្ទាល់តែម្ដង Facebook មិនបានផ្ដល់ចម្លើយអ្វីភ្លាមទេហើយក៏មិនបិទគប់ទំព័រទាំង600ដែលពាក់ព័ន្ធនោះដែរប៉ុន្តែ Facebook បានបញ្ចេញប្រតិកម្មដោយផ្ញើសារមួយទៅកាន់ប្រវត្តិវិទូថៃនិរទេសខ្លួននៅក្រុងប៉ារីគឺលោកស៊ុនសាក់ចេនតេរៈសកុនជាសារផ្ដល់ព័ត៌មានថាតុលាការថៃបានចាត់ទុកជាទោសប្រមាថព្រះមហាក្សត្រវីដេអូដែលគេបង្ហោះលើទំព័រ Facebook វីដេអូនោះត្រូវបាន Facebook បិទគប់ហើយសូមបញ្ជាក់ថាប្រវត្តិវិទូស៊ុនសាក់និងទំព័រ Facebook របស់គាត់គឺជាកម្មវត្ថុបង្ក្រាបដ៏ចម្បងរបស់របបសឹក មេដឹកនាំសឹកថៃបានហាមឃាត់មិនអោយពលរដ្ឋថៃណាម្នាក់តាកទោកនឹងលោកស៊ុំសាក់តាមអ៊ីនធឺណិតទេសូម្បីតែតាមមើលទំព័រសង្គម Facebook របស់គាត់ព្រមទាំងសកលវិទ្យាល័យការផ្សេងទៀតនៅជប៉ុននិងអ្នកកាសែតអង់គ្លេសក៏មិនបានដែរបំរាមគឺជាបំរាមនៅសប្តាហ៍មុនជនជាតិថៃ 3 នាក់ត្រូវចាប់ខ្លួនបន្ទាប់ពីបានធ្វើអត្ថាធិប្បាយលើទំព័រសង្គម Facebook របស់លោកស៊ុំសាក់ជនទាំង 3 នោះ ត្រូវបានអាជ្ញាធរចាប់យកទៅឃុំឃាំងនៅក្នុងកន្លែងសម្ងាត់មួយក្នុងជំរំយោធាហើយទំនងជានឹងអាចទទួលទោសធ្ងន់ក្នុងពន្ធនាគារផង
ដែលប្រធានាធិបតីជាប់ឆ្នោតថ្មីរបស់បារាំងលោកម៉ាក្រុងបានបង្ហាប់ឲ្យដឹងពីចលនានយោបាយថ្មីសម្រាប់ការបោះឆ្នោតសភានៅក្នុងខែមិថុនាខាងមុខលោកម៉ាក្រុងបានសន្យាថាបេក្ខភាពពាក់កណ្ដាលគឺជាមនុស្សករណីយោបាយហើយពាក់កណ្ដាលគឺជាស្ត្រីភេទលោកម៉ាក្រុងបានហៅចលនានយោបាយថ្មីនេះគឺជាបដិវត្តន៍ថ្មីនៃប្រជាធិបតេយ្យ យើងបញ្ចប់ព័ត៌មានអន្តរជាតិនិយាយពីមនុស្សយ៉ាងហោចណាស់8នាក់រងរបួសដោយសារតែគ្រោះរញ្ជួយដីកម្រិត5កណ្ដាលសញ្ញា5រីទ័រដែលបានវាយប្រហារមកលើតំបន់សិនជាងភាគពីយប់ប្រទេសចិននៅថ្ងៃប្រហ័សនេះជាមួយគ្នានោះដែរទីភ្នាក់ងារខ្លមមើលគ្រោះរញ្ជួយដីចិនបានឲ្យដឹងថាគ្រោះរញ្ជួយដីនេះបានវាយប្រហារដោយមានជំរឿរញ្ជួយដល់ទៅ8គីឡូម៉ែត្រ Mitsu barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Nam Bong Krung Pra Sihanouk Nang Kampong Cham 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFP ច្បាប់តទៅទីនេះលោកអ្នកនាងបានស្ដាប់ដំបូងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃសនមេសាលើកឡើងអំពីអង្គការសហប្រជាជាតិអាចនឹងទទួលបន្ទុកយ៉ាងស្រុងចំពោះការពលីនៅអាហ្វ្រិកកណ្ដាលបន្ទាប់មកគឺជានាទីទស្សនៈព្រឹត្តិការណ៍កម្ពុជារាជនាសំជួនបាត់វិភាកស្ដីពីការឃោសនាប្រជាពិធដ្ឋលែងសមមានអធិពលលើមជ្ឈដ្ឋានទៀតហើយចំណែ
ហើយនឹងបន្តទៅទៀតនៅក្នុងទេសនាសាព័ត៌មានរបស់យើងនៅព្រឹកនេះគឺជាភារៈរបស់បាទសំណាប់និងនឹងចង់បញ្ចប់នៃកម្មវិធីរបស់យើងគឺជានិតិខ្ញុំយីពីភាសារបស់ហៅសំណាប់ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ ទីហ៊ានទីស្បកម្មរបស់កម្ពុជាបួនរូបបានស្លាប់និងមួយរូបបានរងរបួសនៅក្នុងការវាយប្រហារមួយនៅប្រទេសអាហ្វ្រិកកណ្ដាលអង្គការសហប្រជាជាតិនិងអាចទទួលបន្ទុកសំណងជំងឺចិត្តទាំងស្រុងតែម្ដងចំពោះការពលីរបស់ទីហ៊ានកម្ពុជានេះបន្ថែមពីនេះក្រសួងការពារជាតិកម្ពុជាក៏នឹងទទួលបន្ទុកផ្គត់ផ្គង់ចំពោះក្រុមគ្រួសារសពតាមគោលការណ៍ដែលរដ្ឋបានចែងយ៉ាងណាក៏ដោយអ្នកវិភាគទីហ៊ានដែលធ្លាប់តែបំពេញបេសកកម្មនិងក្រសួងការព
នឹងទទួលខុសត្រូវចំពោះការរៀបចំពិធីបន្សពតាមបែបកងទ័ពនិងតាមបែបព្រះពុទ្ធសាសនានៅពេលដែលសពតលីទាំងបួនបានមកដល់ប្រទេសកម្ពុជាលោកផលសាម៉ុន แนะนำเปียกองรัศสารสันติภาพกัมพูชาอันนั้นคือที่มุ่ยยืนเหมือนยืนคิดกู้จุบปุ่มมุกยืนมีการสอบสนายจุบปุ่มมุกยืนเตรียมจำปีบนเตรียมจำปีนี้หรือเปล่ายืนเตรียมจำตัวกับหลังม้อได้ยืนเตรียมตัวแล้วยืนเรียบจำเพื่อปีที่ตามมาได้เนี่ยปีที่การอยู่ที่พ้องยืนเรียบจำจำปุ่มปุ่มตัดหน้าอีกปียืนหนึ่งเมียนตาช่วยตอนกุศลแต่ตามการในองค์การสาธิตลงมือสำนองสองมายืนถือการปิดเล็บยืนถึงค่าจุ่มรุ่งตุ่มเน็ตตุ่มนอง ครีออยบานชับนะฮะทำไปช่วยดอกไนจีบเพียบให้ทางกล้าด้วยทับีบาลนั่งอ่านวัดตามกูนโยบายอ่ะเป็นลีสลับแต่เป็นกูระบบขนมอะไรเนี่ยรัฐบาลสลับหายบาลสมัยเจ้าท่าที่เห็นวิศวกรรมระบบกัมพูชาจำนวนบนรูปบานสลับนั่งมาเนี่ยเตี้ยบานรองระบบในขนมการวิประหามวยในขนมประเทศแอฟริกันดาในเปิดปุ่กเกย์ตรลับโจบบันเดวิน จำปวงบรรณะเพียบในกลายโปรเตสดาซาแต่การวิปรหายังดูชนะครัวซาสอบนิมวยนิมวยอาจตัวสำนองบานประมาณจึงปรำปิ้งเมืองดอลลาร์ลูกแซมสวานีอาแกนในยุคมาชามาโดยเจียดกองกำลังและซาซอนเทพเพียบจึงครอบมานตัวตลอดมอสตัวจูนตัวซาในชอบตามหลังบอลเป็นสักตามโดยจำนวนมันลีโดยยิงสลับให้บังเป็นตามและทางบอลองกาสัตว์จีเจียนโดยจะบอลโอนแต่ลีโดยการวิปรหานอฟิกนานจังคือทำมาหน้าองกาสัตว์จีเจียน ทางการที่สำนักต่อที่ขัดการสำเติมเมื่อเวลาบรรทัดปีนี้รัฐบาลกัมพูชาก็มีกฎกาและโครงการพัฒนาสำนองตามกฎการระบบรัฐผ่องได้ประตูใบเจี๊ยกระทรวงการปีเจี๊ยเนื่องมันตอนดังท้ามีนประมาณละร้อยเนี่ยเป็นนี้ ลูกพ่อสามมณฑลต่อเรื่องมันจนปลายเจ๊หลายสายยิงเพื่อตามกู้ระบบหาตะกู้ระบบคือยิงเรียนตามสำนักการในมวยมวยยิงประจุนตามจุ่มเฮนอะไรยิงเพื่อตามมันเตะวิธีระบบอะไรเนี่ยเราฉบับระบบอยู่ที่บ้างตามคือเป็นยิงเจ้าสุนกุมก็วิจิเรื่องเซ็งมวยเทียบบ้างจะมีกี่กล้าอีกบ้างลูกแซมสุวรรณีสมบูรณ์สมบูรณ์ในทางบ้านยืนนายเจ้าลูกทำการในองค์การสัตว์เทียบบาลหมอคือลูกอุปถัมภ์จุนกับอ๊อ ร้อยเกี่ยร้อยตามคือนี้สมบูรณ์ในทางบ้านยืนนายบ้านกล้าทำแทนในกู้ระบบ
ប្រព័ន្ធគាត់លោកអ៊ូវីរៈប្រធានវេទិកាអនាគតបានលើកឡើងថាអង្គការសហប្រជាជាតិនឹងមិនប្រងើយកន្តើយចំពោះការសំណងជំងឺចិត្តនិរន្តរ៍តែប៉ុតិទូទៅយើងគួរតែមានការសន្និបាតនៅជាការសន្និបាតនៅរ៉ាប់រងរបស់ការសន្និបាតចាំរ៉ាប់រងគឺថាណាមួយដែលរដ្ឋាភិបាលរបស់យើងទៅរដ្ឋរបស់យើង ខ្ញុំជឿថាអង្គការសន្តិភាពមិនបដិសេធទុកចោលទេជឿថាពលរដ្ឋនៅជួយឧបត្ថម្ភដល់ប្រទេសទាំងនេះរដ្ឋាភិបាលរបស់យើងគួរយកចិត្តដាក់ទុកមិនថាបើសិនជាអង្គការសន្តិភាពខ្វះខាតខ្លាំងណាយើងគួរតែបំពេញទុកមិនលានៅការធានារ៉ាប់រងគូបញ្ជាក់ថាកម្ពុជាបានបញ្ជូនកម្លាំងរក្សាសន្តិភាពរបស់ខ្លួនជាលើកដំបូងនៅឆ្នាំ2600ត្រឹមតែ130 សាមសិប្រាំនាក់តែប៉ុណ្ណោះ ដល់មួយឆ្នាំក្រោយមកកម្ពុជាបានបញ្ជូនកងកម្លាំងប្រមាណជាង800នាក់ចេញទៅប្រទេសចំនួន5ដែលរួមមានស៊ូដង់ស៊ូដង់ខាងត្បូងម៉ាលីលីបង់និងសាធារណរដ្ឋអាហ្វ្រិកកណ្ដាលក្រសួងការពារជាតិកម្ពុជាបានអះអាងថាការចាក់ចេញរបស់កងទ័ពទៅបំពេញបេសកកម្មនៅក្រៅប្រទេសនេះគឺមិនមែនដើម្បីតែជីវភាពធូរធារដោយសារតែកងទ័ពទទួលបានប្រាក់បៀវត្សប្រមាណជាង1300ដុល្លារពីអង្គការសហប្រជាជាតិនោះទេប៉ុន្តែវាជាកិត្តិយសរបស់ជាតិ លោកសាមសុវណ្ណីបញ្ហាប្រឈមគឺរឿងមួយដែលជាភារកិច្ចរឿងទីហើយជាមោទនភាពមួយសម្រាប់ជាតិជាតិយុគណៈប្រទេសកម្ពុជាយើងគិតថាក្នុងដំណើរឆ្នាំនេះកម្ពុជាយើងមានកិត្តិយសណាស់មានចិត្តច្រើនដើមជាដែលស្គាល់កម្ពុជានេះយើងទៅរួមទីមួយមួយទងអង្គទងរបស់កម្ពុជាត្រូវបានបង្ហូតយ៉ាងស្គាល់បន្តែស្មើមុខស្មើមាត់ ស្មារតីទៀតជាមួយសម្រាប់ប្រទេសគេទទួលស្គាល់កម្មវិធីយើងមកដល់ទឹកជំនួយទាំងអស់ទាំងនៅក្នុងតំបន់ទេសកកម្មទាំងដូចនៅយើងនៅទីនេះជំនួយអង្គការសង្គមជាតិនិងទឹកជំនួយផ្សេងគឺទីតែងតែជាកម្មវិធីនេះមានពេលខ្លះវាអាចកម្មវិធីគឺសហគមន៍ទឹកនាំជុំទៅមានគឺថាជាមុខណាទៀតយើងសម្រាប់កម្មវិធីយើងបញ្ហាប្រឈមចំពោះបំលែងប្រាក់ខែដែលបានផ្ដល់ទៅឲ្យនេះយើងគិតថានេះជាមួយផ្នែកនេះជាប្រាក់នេះការឧបត្ថម្ភរបស់អង្
ก็ต้องการเรื่องของชาวอังกฤษกัมพูชากูจะมีมูลนิธิที่ประเทศมุ้ยได้ใช้การองค์การสหประชาชาติมาประเทศมุ้ยได้อายุยืนตัวบริบทยืนเนี่ยถึงยืนไปโจรวมช่วยประเทศกันได้จะเรื่องมุ้ยได้ทำเพื่อบ้านของเป็นหรือบริบทบ้านเชียงตะบกบ้านบ้านกลางจะเรื่องมูลนิธิรวมที่กัมพูชาทำได้ขั้นเบื้องต้นเรื่องสลับนี่คือจะเรื่องกฎหมายมุ้ยจะเรื่องประเทศมุ้ยสหการองค์การสหประชาชาติไปในสัปดาห์ครั้งไปโจรวม โครงการเยียร์ในองค์การสหประชาชาติไปเกี่ยวกับการเก็บมวยโดยท่านรององค์การสหประชาชาติแต่จำเลือกเก็บสมัยปฏิบัติมาเยื่อเก็บแต่กองกำลังในจุดนี้ในสัปดาห์กลางหันของการโจรมจะไปเลือกผู้ว่าในเด็กกับเชียงรายตลอดทั่วดำเนินตัวบ่งเป็นเปรตกรรมในประเทศมาลีในกรงชนามปีปอนด์ปรามปีปอนด์ปรามวยเวลาสนัยตัวจันทร์เพริ่มบันเรียบรับปีปอนด์ปีเสาร์ได้ลูกบันจุประเทศ จากปีหนึ่งถึงท้องสมองไปแต่กรรมนั้นรอสักเลยแบบโอนมันโชยเชื่อมนั่งไกลบุกโอนมันโชยเชื่อมนั้นโอนอย่างเราไม่ทางแต่ไหลน่ะไม่มาเทียบคนใต้เขาเอาในเพื่อนชายยืนมองนี้มองมองมองเราจิตไม่จะพุ่มเอายืนหาต้องจิตกรรมจีมวยได้ยืนไอ้จิตสุดฟอนในองค์การจิตใช่ไหมแห่งจังยืนในเธอหน้าสู้คนใต้เอาไปอุปสรรคหันไปยืนนั่งบิดคลังตีมวยกาวีพะฮันเลยปวดเตรียมคลังยืดเบี้ยพลองมายืนแหละนะ ลองอายุปัดมงมาอะไรต่างๆยืมเงินอะไรกันมาจะมวยไทยยืมไปบ่มรายจิตยืมเปียไอ้บ่มรายจิตยืมต่อสู้นำใบจิตให้นั่งยืมเคยลุกขึ้นนำใบจิตไอ้จิตยืมท่าไอ้จิตนั่งลื้อตู้ตู้สควอชการเมืองยืมมินฟ้ามึงมาจะช่วยการทำจิตเนี่ยเพื่อได้ยืมจริงคือการลองมาลองเป็นฟ้าล้างบนยืมจอมมินบ่เวียบมตู้ไอดี มีมินชันอุปสรรคกลางมองไทยไทยมีมินฟ้าฟอนนังอ่ะการสกิดมีมินฟูกซัดมีมินอ่ะท่ากบไปกบยางมองฟิล์มมาฟูกซัดก็ฟิล์มรองมาลองมาเย็นไปคลาสจะมามีไปทุ่มมาเย็นอัตโนมัติไอ้งอลูกจันทร์พิรุมันต่อไปคลาสเนี่ยแนวเนี่ยนักเรียนจะบอลอ่ะบอลไงแบบบรรจบไปจากการไหนบอลไงแต่โดนที่ตัวเองจะบอกว่าบรรจบไปจากการบอลไหนบอลไงบอลตัวมวยมวยคำท้า
อดมีนอายุจีวัดมอแก้เป็นยังไงใบค้าวิพลาวใบดองไอ้เนาะวิจ้องมาค้าพลาวมาดองให้มาดองมาดองพลาวพลาวไอ้ยุงพัดมองมาแบบนี้เอาตาจึงจิตบอดแบบนี้เก็บบัดมองมาแบบนี้คลาสฟุตสมีนพอขึ้นก่อนลื้อยำเล้งกู้ช้างไม้กับรถแต่บังพอลื้อยำเล้งตู้ไอ้กับรถแต่ฉันเจ็บดอกมุมมุดมุกประทับบ้านลูกบ้านในเย็นกลางวันหายลูกมันถอยกลอยวิทาลูกเมียนประสาโคตรดอกปิจิชุนดอกบุญเลนเนี่ยต้องดอกเชียงดอกเมินเนี่ยนกบ้านสมมุยเมินเนี่ยนั่งปีคราวขนองได้กำลังยืนบ้านบรรจุนตังสำหรับเวลาสนายตัวรูปนี้วิระเพียบระบอบประเทศจีดกู้เจียรุ่งสำคัญได้กองตัวกัมพูชีเราตายบ่มเป็นวิทาลยังเจียมนอ่ะเสียจิตทำไมมวยรูปอาจจะต้องจิตทำไมจ๊ะยังเป็นหมดมนอ่ะเพียบคลังบ่มันได้ประเทศยูอันอาศิสกอเยอะกอเยอะง่ายคิดดังปีจะมาดอกสิ่งยังไหนยังเจ๊เจ๊ฟูกาเจ้ามัวสร้างมาคิดแค่ดำไปช่วยบ่มราไอออมการเยียดยิ่งมีจำเนียงที่มัวจำเนียงดำมิ้นให้นั่งจำเนียงเนี่ยตาอาจจะหาทางสมองช้อนสมองเด่นการวิธีนิสากาโอปทอมได้ซานโดฟีจีกรมหุ่นเอาสดเชียนมุกเก้ในประเทศบารังพระดอจูนดำนาสไลสกุพีบเนื่องพระดาวการโยกเจตุกนัตเตลือดำเนินการประชิดจุนในจงเวทีพบโลกซานโดฟีบินวัตมีในกัมพูชีจึงมาเผยชนะมาขายมาสินตะกดังมารีไนจีพลัดพอลมดับในมุ่ยระบบประเทศญี่ปุ่นมีกรุ๊ปประเภทสำหรับดำเนินการระบบโลกเนี่ยสินเวนจูจีกรมหุ่นพลัดกาแฟทอมมาชิตแต่มุ่ยกุดความโทรดาพิวชิตหนึ่งอันตรชิตสกาวิชัยไอเกตในกัมพูชี CUS ศึกษาดำใบบกเล็กและขณะสมบัติหล่ออ้อประไปศึกษาใน CUSสากอสไรเรียงขมายลูกบรรลัยสไรเรียงพลายเชื้อสระสระได้ขมิ้นชิดกิมีปุลส่งแต่จงเลยตรวจซับส่งเจ็ดสัปดาห์ปีมาเผยประบุนกายสัปดาห์บุญหกสัปดาห์หรือส่งดาวปีสามสัปมวยส่งปีสามสัปบุญกาแฟฟูนอนสัญญาเมดได้กาแฟทอมจิตสดช่วยช่างพลัดได้กรมยุบชนยุบแอนเดอร์ขมายกรมคนโคลิงฟิมมีนตัวบัตสติกเกอร์บันทอยกับได้ในขนมรถยนต์นั่งอากีดอมมีนประสิทธิพิมส่งแต่จงเลยตรวจซับส่งกายสับใบมาเผยปีส่งส่งมาเผยใบโซนการสปีการสปรัมบุญแปดสปรัมใบเจ็ดสปรัมปีกระสนาประสการกัมพูชีกาปีมาสมัยลงนิยรัฐมนตรีฮุนเซนบานประมีนขณะปะกูปะในปะระบักลุ้นกลมเอาทศกรรมเพียบโฆษณาประชีพิทอดบักประประเชียรีการประมีระบักประมกรทับปีบากัมพูชีนิทวลังสระเปดากาบัชนอตกันแต่ขัดเจ็ดโจรหมกดาลพองใดที่กาปัดห้าเดทาการโฆษณาประชีพิทอดไอ้หนึ่งตระเนียนิยบายประประชันนักนองอำลองเปลโฆษณาบัชนอตบนใต้ระเบียบโฆษณาโดยใช้ตมนงจีแหล่งสมินอธิปุลเลือบรอดขมายมาจากชนอตติดหายขณะดาวกาหยุดดังระบักปุกควัดกันแต่ริจมรานลังสมัญเชิงสนับอัมรจนาการเฟื่อนโยบายโฆษณาประชิดพิทักษ์ในมณฑลบัชนาทมันแมนจีเรืองทำไมเต้สำหรับกัมพูชีนั่งประเทศนี้ในจุ่มเว้นปีผุบลูกการโฆษณาประชิดพิทักษ์การเมียนจีอยู่หมกเฮยกรอนแต่ท่าเวียนเมียนกำรัดข้อคอกเหนียอาศัยตะลึกการิจมร้านนั่งการโยดดังระบบปรอดในบรรดาประเทศทั้งลูกแต่ปนจำนายในประเทศกัมพูชีเกี่ยวสังเกตเห็นแท้การโฆษณานโยบายประชิดพิทักษ์เนื้อแต่มินประชีประยพิบเนื้อไหลเนื้อขนมจมน้ำและนโยบายขมายจีบเปิดลุงลมอันตรงชัดหนึ่งกาสัญญาเซ็งเซ็งระบบและนโยบายดำใบอัลปรามจัดชนาทจืดเจาะหนึ่งบอชนาทเอาต้นตำเคนุกมินผ่องได้กาปราเปียเปิดวีประหาบรรโตบังอับขณีเตวินเตมอกระวิงและนโยบายกลุ่มเรียมสำลัดบำเพ็ดบำเพยในเปลกาบอชนอตขัดเจ็ดจนหมดดอลเชียงสามสุชนาหมกเฮยได้เนื้อนโยบายขมายและซาตุมรอบทวนนโยบายระบิดนี้ลูกก็ปลุกตายปุกเกยโยธาปลดขมายได้เกรย์กรอกฟักกาอบรุ่มหนึ่งได้ฉลองกัดการุนเนยยอมยี่ดาวสังเกตซีเวลออจิจารันตัวสวัสดิ์หมกนุในตามเมียนจุงือครอบคลาดบะสบัดหนึ่งฉับเชื่อกาบรรจบรรจลุ่มล้มก็โดยจิกาสัญญาเซ็งโดยในหายตัวบัญชีปุเกในแต่ปรารบเบียบทวนโยบายประชิดพิทอดดำใบอ้อเตียงปรมาจฉนาทเอาทะเลโจตึกนองอันแต่นโยบายดักน้อมระบาปุเกขณะดักการบัชนาทการตายขัดจัดจมกดอลแกรมปังทาหนึ่งบานลือกาโฆษณานโยบายไปประชิดพิทอดการตายฉันลางฉันลางปันตายระบเบียบโฆษณาโดยในตุ่มน้องเชียนแรงเซอร์มินอธิปุลเตลเลอร์ปรับความชัดชนาติดหายแรงเซอร์มินอธิปุลโปรเข้าปิกาสมาร์ตระบบแนนยูไบปัจจุบันชัดชนาติมินกายุดดังการแต่ฉันแล้วหนึ่งเจ็บใบใจบานอย่างจุบะเราเวียงสันยูไบใบประจิบิทอดหนึ่งสันยูไบดันเมียนคลำซาปฏิกัด
នៅក៏ប្រតាពរដ្ឋខ្មែរបានងាកមកចាប់អារម្មណ៍និងតាមដានស្ថានភាពនយោបាយកាន់តែច្រើនឡើងតាមរយៈប្រព័ន្ធផ្សព្វផ្សាយព័ត៌មានដែលមានលក្ខណៈកាន់តែចម្រុះឡើងក្តីឬតាមរយៈបណ្ដាញសង្គមដ៏លឿនរហ័សនិងសម្បូរបែបក្តី នៅនេការនេះកាត់ឡើងតាំងពីពេលបោះឆ្នោតជាតិឆ្នាំ2013មកម្លេះហើយទំនងជាបន្តទៅមុខទៀតនាពេលខាងមុខដូច្នេះចង់រឿងបញ្ចង់អ្នកនយោបាយខ្មែរគួរតែពិចារណាឡើងវិញអំពីសារនយោបាយបែបប្រជាធិបតេយ្យរបស់ខ្លួនទាំងការឃោសនាបំផ្លើសបំភ្លៃដើម្បីការគ្រប់គ្រងពីប្រជាពលរដ្ឋក៏ដោយនិងទាំងការឃោសនាគម្រាមបំភ័យលើគូបដិបក្ខក៏ដោយ ការឃោសនាបែបប្រជាធិបតេយ្យនៅក្នុងសង្គមមួយដែលការយល់ដឹងរបស់ពលរដ្ឋរីចម្រើនដោយទៅហើយនោះមិនត្រឹមតែមិនអាចទាក់ទាញការគ្រប់គ្រងពីម្ចាស់ឆ្នោតបានទេវាថែមទាំងធ្វើឲ្យអ្នកនយោបាយខ្លួនឯងបាត់បង់តម្លៃទៀតផងអក្រក់ជាងនេះពលរដ្ឋអាចនឹងអស់ជំនឿព្រមទាំងស្អប់ខ្ពើមអ្នកនយោបាយនោះតែម្ដងនៅពេលដែលពួកគេមិនអាចបំពេញតាមការឃោសនាប្រជាធិបតេយ្យរបស់ខ្លួនបានទន្ទឹមគ្នានេះ ការប្រាពាកពេចវាយប្រហារបន្តបង្អាប់ជាប្រមាថគ្នាដោយភ្លេចកិត្តិកម្មសិលធម៌របស់អ្នកនយោបាយក៏ជាបញ្ហាគួរឲ្យយកចិត្តទុកដាក់កាត់បន្ថយផងដែរអ្នកនយោបាយខ្មែរគួរតែបង្ហាញអរិយាប័ត្រនិងបទពិសោធន៍ចាស់ទុំក្នុងការធ្វើនយោបាយតាមរយៈការប្រកួតប្រជែងដោយស្មារតីភាពយុត្តិធម៌និងមានសិលធម៌ អ្នកនយោបាយខ្មែរគួរតែប្រកួតប្រជែងគ្នាដោយយកគោលនយោបាយជាមូលដ្ឋានដើម្បីទាក់ទាញការគាំទ្រពីម្ចាស់ឆ្នោតជាជាងសមត្ថភាពធ្វើប្រជាពិធាត់ពិសេសនៅក្នុងបរិបទមួយដែលពលរដ្ឋបានយល់ដឹងពីល្បិចកលទាំងនោះរួចអស់ទៅហើយដោយឡែកសម្រាប់ពលរដ្ឋម្ចាស់ឆ្នោតវិញការយល់ដឹងជាបានចាច់ច្បាស់លាស់រវាងការឃោសនាបែបប្រជាពិធាត់និងសន្យោបាយប្រកបដោយអត្ថន័យពិតប្រាកដ គឺជាសញ្ញាណវិជ្ជមានមួយសម្រាប់របបនយោបាយប្រជាធិបតេយ្យសេរីពហុបកដ៏គ្មានខ្ចីនៅកម្ពុជានៅក្នុងរបបប្រជាធិបតេយ្យការយល់ដឹងរបស់ពលរដ្ឋនៅក្នុងវិស័យនយោបាយមានសារៈសំខាន់ខ្លាំងណាស់ក្នុងការជ្រើសរើសមេដឹកនាំដ៏ត្រឹមត្រូវដើម្បីកាត់ចង្កូតប្រទេសប៉ុន្តែការយល់ដឹងតាមម្យ៉ាងមិនទាន់គ្រប់គ្រាន់ទេពលរដ្ឋម្ចាស់ឆ្នោតត្រូវចូលរួមបោះឆ្នោតសង្កេតតាមដាននិងវាយតម្លៃការអនុវត្តរបស់អ្នកនយោ
ដើម្បីផលប្រយោជន៍ជាតិពិតប្រាកដ វិទ្យុបារាំង RFI ប្រភពព័ត៌មានមិនអាចខ្វះបាន ប្រធានាធិបតីជាប់ឆ្នោតលោកមូជីអិននៅថ្ងៃពុធម្សិលមិញបានស្បាត់ចូលកាន់តំណែងជាប្រធានាធិបតីថ្មីរបស់កូរ៉េខាងត្បូងលោកមូជីអិនអតីតមេធាវីការពារសិទ្ធិមនុស្សនិងដែលមានឪពុកម្ដាយរត់ចេញពីកូរ៉េខាងជើងបានប្រកាសថាលោកត្រៀមខ្លួនធ្វើដំណើរទៅទីក្រុងភ្យុងយ៉ាងដើម្បីបន្ថយភាពតានតឹងជាមួយនឹងប្រទេសជិតខាងតាប្រធានាធិបតីថ្មីរបស់កូរ៉េខាងត្បូងនឹងអាចទៅចរចាបង្កើតសន្តិភាពជាមួយនឹងកូរ៉េខាងជើងបាន
bông. Xâm sắp cả thật thị bài ở bắt chiếc bộ phà. Nơi khốn nông phê sẽ bắt cho cả năm nay nơi thằng ngày bật mặt sản mến, bởi thiên nhiên tập đầy thầm mây là bỏ cổ rễ kháng thủ bồn lục môn chế in, mốc việc hàng cọng xe rễ này dùng bà này dạy thả, lục tìm khuôn nâng tờ cổ rễ kháng chương bà sân chế lạc khát nằm nói phòl. Tăng tập bình nơi khốn nông dự tình nhạc cả khu sản bỏ chân nạn bổng lệ, lục chế in. Bà nạ ăn thả lục trong bằng cách bà giả cả thu xá cho cha chì mùi nâng cổ rễ kháng chương nơi khốn nông xâm nông rương nơi khá lẽ là bỏ bật tế mùi này. Lúc muốn chế in trong bạc lời cho cha bằng cách sẵn tập hiếp cho mùi nâng cổ rệ kháng chướng, chế chiến đã luôn bởi chôm tàu tôl tên nâng bởi tế, đại cùng riêng ất là hai tha nâng bánh mì xíl cầm tịch tì công xị ủ. Nên đề ca rồi bỏ lúc muốn chế in nít cư tôi sẽ lạc bí rõ thả bị bàn môn rồi bỏ lúc sợi bạc quân hế, đại mốc bí cồng ạ phê rẽ nì giống, nâng miên á rệp hiếp cho mùi nâng tì công phụng giang. Nước nông bắt bắt đài là phiếp tâm tăng căn tài càng lãng khăn lăng nợ ổng tựa cổ rê. Các bác chân nót bảo vệ chế chôn cổ rê kháng thủ bông, chứa rơ rơ dọc lộn môn chế in, ở đựng nông bởi tế ní ai chia sẽ nhà thạ. Bởi chế chôn cổ rê kháng thủ bông trong bàn cà cho chá đâm về sân đẹp hiếp, chi chiên bằng cách lương sân kriêm chế mùi nâng bởi tế cổ rê kháng trường. Sân kriêm bịa sân đầy cả cổng riêng công hai pra cổng lăng dụt thiết, hai nâng cả bánh xa lạ bong cổ rộ bài nơi kia nâng mì xí rộ bọc cổ rê kháng trường.
រហូតធ្វើឲ្យកូរ៉េខាងជើងទទួលរងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីអង្គការសហប្រជាជាតិនៅប៉ុន្មានឆ្នាំចុងក្រោយនេះបានធ្វើឲ្យគេភ្លេចមិនដឹងថាតាមពិតកូរ៉េខាងជើងហើយនិងកូរ៉េខាងត្បូងធ្លាប់បានត្រូវលើគ្នាបង្កើតបានកិច្ចប្រជុំកំពូលកូរ៉េកាលពីដប់ឆ្នាំមុនគឺឆ្នាំ 2007 លោកមុនជាអ៊ីនផ្ទាល់ធ្លាប់បានចូលរួមនឹងជាមនុស្សស្និទ្ធនឹងអតីតប្រធានាធិបតីកូរ៉េខាងត្បូងលោករ៉ូម៉ូហុនដែលធ្វើដំណើរផ្ទាល់ទៅទីក្រុងភ្យុងយ៉ាងដើម្បីចូលរួមនៅក្នុងកិច្ចប្រជុំកំពូលកូរ៉េលើកទី2នៅឆ្នាំ2007គឺ7ឆ្នាំក្រោយកិច្ចប្រជុំកំពូលលើកទី1នៅឆ្នាំ2000ដែលរៀបចំឡើងដោយពិសេសនៅទីក្រុងប៉េកាំងនៅក្នុងកិច្ចប្រជុំកំពូលទាំងពីរលើក លោកគឹមចុងអ៊ីលអគ្គមេគុទេសកូរ៉េខាងជើងនឹងជាបុគ្គលរបស់លោកគឹមចុងអ៊ុនបានសម្រេចចុះកិច្ចព្រមព្រៀងមួយចំនួនជាមួយនឹងប្រធានាធិបតីកូរ៉េខាងត្បូងដែលភាគច្រើនមាននិយាយតែពីវិស័យសេដ្ឋកិច្ចហើយនឹងជំនួយរបស់កូរ៉េខាងត្បូងសម្រាប់ប្រជាជនកូរ៉េខាងជើង សូមបញ្ជាក់ថាចាប់តាំងពីចប់សង្គ្រាមកូរ៉េនៅឆ្នាំ1953ហើយហាស៣មកប្រទេសបងប្អូនសត្រូវនឹងគ្នាកូរ៉េខាងត្បូងនិងកូរ៉េខាងជើងនៅមិនទាន់បានចុះហត្ថលេខាទៅលើសន្ធិសញ្ញាសន្តិភាពជាមួយគ្នានៅឡើយទេការផ្ទុះអាវុធនិងសង្គ្រាមរវាងប្រទេសទាំងពីរនៅតែអាចកើតមានគ្រប់ពេលវេលាទៅតាមការសង្កេតកន្លងមក កិច្ចប្រជុំកំពូលកូរ៉េទាំងពីរតែងតែធ្វើឡើងនៅក្នុងស្ថានភាពដែលប្រទេសទាំងពីរប្រឈមមុខតានតឹងនឹងគ្នាខ្លាំងជាពិសេសនៅក្រៅពេលកូរ៉េខាងជើងពង្រីកទ័ពដាក់កណ្ដុងបែសម្ដៅទៅរដ្ឋធានីសេអ៊ូលនៅក្នុងកិច្ចព្រមព្រៀងកូរ៉េខាងត្បូងគឺតែងតែសន្យាផ្ដល់ជំនួយស្បៀងអាហារឬក៏ដាក់ទុនវិនិយោគនៅក្នុងទឹកដីព្រំដែនប្រទេសទាំងពីរដើម្បីជាថ្នូរបន្ធូរបន្ថយភាពតានតឹងជាមួយនឹងកូរ៉េខាងជើង ប្រធានាធិបតីថ្មីរបស់កូរ៉េខាងត្បូងលោកមុនជាអ៊ីនទំនងជានឹងប្រើនយោបាយចាស់ដើម្បីអន្ទងចិត្តទីក្រុងភ្យុងយ៉ាងលោកបាននិយាយរួចហើយថានឹងចរចាជាមួយនឹងកូរ៉េខាងជើងដើម្បីដាក់ឲ្យដំណើរការឡើងវិញនៅតំបន់សេដ្ឋកិច្ចកេសុងនៅក្នុងទឹកដីកូរ៉េខាងជើងដែលវិនិយោគដោយក្រុមហ៊ុនកូរ៉េខាងត្បូង ដើម្បីបង្ហាញពីចេតនាស្មោះត្រង់ចង់បោះដៃទៅរកកូរ៉េខាងជើងនេះប្រធានាធិបតីថ្មីរបស់កូរ៉េខាងត្បូងនៅបានសម្រេចតែងតាំងមនុស្សសំខាន់ៗពីររូបដែលធ្លាប់បានចូលរួមនៅក្នុងកិច្ចប្រជុំកំពូលកូរ៉េទាំងពីរកន្លងមកឲ្យធ្វើជានាយករដ្ឋមន្ត្រីនិងជាប្រធានទីភ្នាក់ងារចារកិច្ចកូរ៉េខាងត្បូង លោកមុនជាអ៊ីនចង់បង្កើតការចរចាដើម្បីខិតចូលជិតគ្នាវិញជាមួយនឹងកូរ៉េខាងជើងក៏ប៉ុន្តែអ្នកជំនាញជាច្រើនវាតម្លៃថាការប៉ុនប៉ងរបស់រដ្ឋាភិបាលកូរ៉េខាងត្បូងនឹងអាចជួបដែនកំណត់ពីព្រោះថាកូរ៉េខាងជើងបច្ចុប្បន្នមិនមែនជាកូរ៉េខាងជើងកាលពី20ឆ្នាំមុននោះទេកូរ៉េខាងជើងសប្តាហ៍នេះដឹកនាំដោយមេដឹកនាំវ័យក្មេងគឹមចុងអ៊ុនដែលមិនរៀបថយទៅនឹងការផលិតមីស៊ីលហើយនឹងគ្រាប់បែកនុយក្លេអែរដោយផ
ដែលជាសម្ព័ន្ធមិត្តរបស់កូរ៉េខាងត្បូងនិងដែលធ្លាប់បានពមៀនដោយហៅថានឹងប្រើកម្លាំងយោធាតែម្នាក់ឯងទៅលើកូរ៉េខាងជើងបើសិនជាចាំបាច់ចោររឿងមិនចង់ជ័យជំនះរបស់លោកមុនជាអ៊ីនបានធ្វើឲ្យប៉ះពាល់ដល់នយោបាយហើយនឹងយុទ្ធសាស្ត្ររបស់អាមេរិកនៅអូបទិកកូរ៉េខុសពីប្រធានាធិបតីមុនមុន លោកមុនជាអ៊ីនហាក់បានដកខ្លួនឲ្យឃ្លាតឆ្ងាយពីអាមេរិកដែលបានចោទសំណួរពីភាពចាំបាច់នៃការតាំងប្រព័ន្ធខែមីស៊ីលរបស់អាមេរិកនៅទឹកដីកូរ៉េខាងត្បូងនៅថ្ងៃពុធម្សិលមិញលោកបាននិយាយថាលោកនឹងទៅប្រទេសចិនដើម្បីនិយាយពីរឿងប្រព័ន្ធខែមីស៊ីលអាមេរិកនៅកូរ៉េខាងត្បូងសម្រាប់លោកមុនជាអ៊ីនកូរ៉េខាងត្បូងត្រូវមានសិទ្ធិសម្រេចចុងក្រោយពីរឿងតាំងខែមីស៊ីលរបស់អាមេរិកនៅកូរ៉េខាងត្បូងបើមើលពីខា
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីរបស់កូរ៉េខាងត្បូងបានរបស់អាមេរិកក៏ប៉ុន្តែអ្នកជំនាញយល់ថាតាមពិតលោកមូនជាអ៊ីននៅតែជាកូនអុកធ្វើតាមអាមេរិករបស់លោកដូណាល់ត្រាំដែលកាលពីដើមខែឧសភានេះបាននិយាយថាលោកចង់ជួបគឹមចុងអ៊ុនបើសិនជាលក្ខខណ្ឌអំណោយផល ទស្សនៈសារព័ត៌មាននៅក្នុងនីតិទស្សនៈសារព័ត៌មានរបស់យើងនៅថ្ងៃនេះគឺជាការរៀបចំជូនដេវ៉ាសំណាប់សូមអញ្ជើញស្ដាប់កាសែតខ្មែរនៅថ្ងៃនេះបានចុះផ្សាយស្ទើរតែទាំងអស់បានបន្តចាប់អារម្មណ៍ទៅលើព័ត៌មាននៃការស្លាប់បាត់បង់ជីវិតរបស់យោធាកម្ពុជា4នាក់នៅឯប្រទេសអាហ្វ្រិកកណ្ដាល តាមចេញពីកាសែតរស្មីកម្ពុជាកាសែតនេះបានដាក់ចំណងជើងធំៗនៅលើទំព័រមុខដោយមានភ្ជាប់រូបថតសកម្មភាពរបស់យោធាកម្ពុជាទាំង4រូបដោយបានដាក់ចំណងជើងថាព័ត៌មានពីអាហ្វ្រិកកណ្ដាលសរុបកងកម្លាំងកម្ពុជា4រូបត្រូវបានក្រុមឧទ្ទិមសម្លាប់ បើតាមកាសែតនេះកងកម្លាំងកម្ពុជាដែលបំពេញបេសកកម្មនៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលហើយបានបាត់ខ្លួនក្នុងការពួនស្ទាក់វាយប្រហារពីសំណាក់ពួកឧទានុបានបាត់បង់ជីវិតទាំងអស់ការវាយប្រហារនេះបានបណ្ដាលឲ្យកងកម្លាំងកម្ពុជា4រូបបានពលីនិងរបួសម្នាក់
ចំណែកឯកសារកម្ពុជាថ្មីដែលជាកសែតមាននានាការគាំទ្ររដ្ឋាភិបាលកម្ពុជាមួយទៀតបានដាក់ចំណងជើងធំធំថាកម្ពុជាខិតខំរៀបចំបញ្ជូនទាហានមកឃាវកម្ពុជាបុនរុកដែលបានស្លាប់ដោយសារការបាញ់ប្រហារនៅអាហ្វហ្គានដាល់ឲ្យបានឆាប់បំផុត កសែតបានបង្ហាញរូបភាពយន្តហោះមួយគ្រឿងដែលកំពុងត្រៀមដឹកសាកសពរបស់យោធាកម្ពុជាម្នាក់ដែលគ្របក្រណាត់សកសែតបានស្រង់សម្ដីរបស់លោកនាយឧត្តមស្នេហ៍ឈុំសុជាតិអ្នកនាំពាក្យក្រសួងការពារជាតិដែលបានប្រាប់កម្ពុជាថ្មីកាលពីរសៀលថ្ងៃទី10ខែឧសភាថាកន្លងមកឯកឧត្តមសែនសវណ្ណីបានអះអាងថាប្រហែលជាពីអតីតប៉ុន្តែកាលពីព្រឹកម្សិលមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានមានប្រសាសន៍ថាត្រូវខិតខំប្រឹងប្រែងបញ្ជូនព
ដែលបានជួបជុំគ្នាជាមួយសម្ដេចនរោត្តមមន្ត្រីហ៊ុនសែនដែលស្ថិតនៅក្នុងឯកសណ្ឋានជាកងទ័ពបានងាកមកពិភាក្សាជាមួយនឹងលោកសែនសុវណ្ណីដោយកាសែតបានដាក់ចំណងជើងថាសម្ដេចតេជោហ៊ុនសែនសម្រេចឲ្យបញ្ជូនមន្ត្រីទៅកាន់អាហ្វ្រិកកណ្ដាលដើម្បីពិនិត្យមើលការរៀបចំកម្លាំងមុនពេលកើតហេតុនៃការវាយប្រហារនេះ ចំណែកខ្សែថ្មថាមក៏បានចុះផ្សាយដោយបង្ហាញរូបភាពរបស់យោធាកម្ពុជាទាំង4រូបក្នុងរូបភាពធំធំនៅលើទំព័រមុខនៅថ្ងៃនេះដោយបានភ្ជាប់ជាមួយនឹងម៉ាស៊ីនគ្រឿងចាក់មួយគ្រឿងដែលកំពុងខូចខាតដោយសារតែរងការវាយប្រហារមកតាមខ្សែថាមសាកសពយោធាកម្ពុជា3រូបចុងក្រោយត្រូវបានគេប្រទះឃើញប្រមាណជា2គីឡូម៉ែត្រពីកន្លែងកើតហេតុ ក្នុងចំណោមយោធាកម្ពុជាទាំង4រូបនោះរួមមានពលបាលឯកអឹមសំបុគ្គលិកបាក់បោប៊ូលូសែទី2លោកអនុសនីត្រីសៀនរ៉ុនជំនួយការត្រួតពិនិត្យគុណភាពទី3លោកពលបាលឯកមុំតូឡាជាជំនួយការបាក់អេស្កាវ៉ាទ័រនិងទី4លោកអនុសនីត្រីម៉ៅអេងដែលជាបុគ្គលិកពេទ្យខុសពីកសែតខាងលើ ភ្នំពេញប៉ុស្តិ៍ជាភាសាខ្មែរវិញបានដាក់រូបភាពមួយសន្លឹករបស់បរិវេចាស់ម្នាក់ដែលកំពុងតែសម្លឹងទៅមើលរូបថតរបស់លោកម៉ៅអេងដែលបានពាក់លីនៅក្នុងបេសកកម្មរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលព្រំពេញប៉ុស្តិ៍បានដាក់ចំណងជើងរឿងនេះថាក្រុមគ្រួសារតក់ស្លុតចំពោះការសម្លាប់កងរដ្ឋាភិបាលបុនរូប ព្រំពេញប៉ុស្តិ៍បានជួបសម្ភាសតាមទូរសាពជាមួយនឹងភរិយាសពលោកអឹមសំគឺអ្នកស្រីតាន់ភិរតដែលកំពុងរស់នៅក្នុងឃុំកំពង់ក្តីស្រុកជីក្រែងខេត្តសៀមរាបដែលបានរៀបរាប់ប្រាប់ព្រំពេញប៉ុស្តិ៍កាលពីថ្ងៃម្សិលមិញថាប្តីរបស់អ្នកស្រីទើបតែបានទូរសាពមកកាន់អ្នកស្រីនឹងគុនស្ទើរតែរៀងរាល់ថ្ងៃអ្នកស្រីបានបន្តថានៅមុនពេលគាត់ត្រូវបានគេសម្លាប់មួយថ្ងៃគាត់ក៏បានទូរសាពប្រាប់គាត់ថាគាត់នឹងបញ្ចប់អ
ដែលបានចាប់បំផុតនៅក្រៅប្រទេសរហូតសឹងតែមិនបានជួបមុខកូនប្រុសស្រួលបួលផងអ្នកស្រីមានកូនប្រុសម្នាក់អាយុ7ខួតដែលកូននេះសឹងមិនស្គាល់មុខឪពុកនោះទេ អ្នកស្រីបានយាយរៀបរាប់ទាំងសឹកសួរថាបន្ទាប់ពីអ្នកស្រីបានដទួលព័ត៌មានថាប្តីរបស់អ្នកស្រីបានស្លាប់នៅក្នុងការវាយប្រហាររបស់ក្រុមឧទាមនោះអ្នកស្រីធ្វើអ្វីអត់ការទៀតនោះទេចំណែកប្អូនស្រីពៅរបស់លោកអឹមសំគឺកញ្ញាកុលរតនីបានរៀបរាប់ប្រាប់ភ្នំពេញប៉ុស្តិ៍តាមទូរស័ព្ទទាំងក្តៅក្តួលដែរថាពេលបានទទួលដំណឹងពីបងថ្លៃថាបងប្រុសខ្លួនស្លាប់ក្នុងការវាយប្រហារនោះកញ្ញាមានអារម្មណ៍តក់ស្លុតខ្លាំងណាស់
ដែលបានស្រង់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានថ្លែងការពីថ្ងៃក្រោយពីការស្លាប់នៅអាហ្វ្រិកកណ្ដាល បើតាមដែលកម្ពុជាដាលីបានស្រង់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានថ្លែងកាលពីថ្ងៃម្សិលមិញថាកម្ពុជានឹងបញ្ជូនមន្ត្រីមួយក្រុមពីក្រសួងការបរទេសដើម្បីស៊ើបអង្កេតករណីវិប្រហារមួយដែលបានសម្លាប់ទាហានកម្ពុជាបួននាក់ស្ថិតក្នុងកងរដ្ឋាសន្តិភាពរបស់អង្គការសហប្រជាជាតិដែលកំពុងបំពេញបេសកកម្មនៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាល បើតាមដែលកម្ពុជាដាលីសាក់សពកងរដ្ឋាសន្តិភាពទាំងបួននាក់ដែលបានស្លាប់ក្នុងហេតុការណ៍ពួនស្ទាក់បាញ់មួយកាលពីថ្ងៃច័ន្ទនិងមកដល់មានទោប្រទេសវិញក្នុងរយៈពេល២សប្តាហ៍នេះក្រៅពីប្រធានរឿងនេះក៏សែតនៅក្នុងប្រទេសកម្ពុជាក៏បានចុះផ្សាយលើប្រធានរឿងផ្សេងៗទៀតផងដែរសម្រាប់ភ្នំពេញប៉ុស្រឿងធំមួយទៀតរបស់កសែតនេះគឺលោកហ៊ុនសែនប្រមានប្រាយកម្លាំងប្រដាប់អាវុធបាបប្រឆាំងហ៊ានតវ៉ានិងថាស៊ីភីភីត
មកតាមកសែតពីភាសានេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលក៏ជាប្រធានគណៈបកប្រជាជនកម្ពុជាផងនោះក្នុងឯកសន្តានយោធាផ្កាយមាសប្រាំកាលពីថ្ងៃម្សិលមិញបានធ្វើការព្រមានយ៉ាងធ្ងន់ថានឹងប្រើកងកម្លាំងប្រដាប់អាវុធបង្ក្រាបទៅលើព្រឹត្តិការណ៍ណាមួយដែលអាចបង្កឡើងដោយគណៈបកប្រឆាំងនៅមុននឹងក្រោយការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាឆ្នាំ2017 បើតាមព្រំពេញប៉ុស្តិ៍ការព្រមាននេះបានធ្វើឡើងចំពោះមុខអតីតយោធាចំនួន2500នាក់នៅក្នុងពិធីអបអរសាទរខួបលើកទី10ទិវាអតីតយុទ្ធជនកម្ពុជានៅសាលមហោស្រពកោះពេជ្រក្នុងទីក្រុងភ្នំពេញ លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងជិតឈានចូលដល់ទីបញ្ចប់មុននឹងបញ្ចប់នាងខ្ញុំសូមរំលឹកជូនព័ត៌មានសំខាន់ៗឡើងវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃប្រហ័សនេះបានអញ្ជើញបើកវេទិកាសេដ្ឋកិច្ចពិភពលោកស្ដីពីអាស៊ានឆ្នាំ2017ដែលប្រារព្ធធ្វើនៅសណ្ឋាគារសុខាភ្នំពេញនៅក្នុងរាជធានីភ្នំពេញនៅក្នុងសន្ទរកថាបើកវេទិកាលោកន
ប្រជាធិបតេយ្យនិងប្រជាពិធនិយមកម្ដៅនៃវិវាទនៅតាមតំបន់មួយចំនួននិងភាពមិនប្រកបប្រជានៃសេដ្ឋកិច្ចពិភពលោក ដែលលោកអ្នកនាំពាក្យបន្ទប់ស្ថានភាពសម្រាប់ការបោះឆ្នោតបានលើកឡើងពីក្តីព្រួយបារម្ភរបស់ខ្លួនចំពោះភាពត្រឹមត្រូវនៃការបោះឆ្នោតឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាខាងមុខបន្ទាប់ពីកោះចបបានទទួលស្គាល់ថាទឹកថ្នាំពណ៌ខ្មៅដែលបញ្ជាទិញពីប្រទេសឥណ្ឌាលុបជ្រះប៉ុន្តែយ៉ាងណាក្តីមន្ត្រីសង្គមស៊ីវិលបានកត់សរសើរពីភាពក្លាហានរបស់កោះចបបខណៈដែលមន្ត្រីគណៈបកប្រឆាំងបានអះអាងថាគេមិនអាចឈ្មោះទ
ដែលបានជួបប្រជុំគ្នានៅថ្ងៃសៅរ៍ចុងសប្តាហ៍នេះបន្ទាប់ពីមានការរកឃើញថាគម្រោងទឹកថ្នាំពណ៌ខ្មៅដែលគាត់ជួបបោះគ្រោះនឹងប្រើប្រាស់សម្រាប់ការបោះឆ្នោតឃុំសង្កាត់ខាងមុខលោកជ្រះ លោកសំគុណធីមីប្រធានអង្គការក្រុមមើលការបោះឆ្នោតនិចវិចនិងជាអ្នកនាំពាក្យបន្ទប់ស្ថានភាពសម្រាប់ការក្រុមមើលការបោះឆ្នោតនេះបានលើកឡើងពីការព្រួយបារម្ភរបស់ខ្លួនចំពោះភាពត្រឹមត្រូវនៃការបោះឆ្នោតខាងមុខបន្ទាប់ពីការពិសោធន៍ដោយគូជបោះខ្លួនឯងបានរកឃើញថាទឹកថ្នាំពណ៌ខ្មៅដែលគេបញ្ជាទិញមកពីប្រទេសឥណ្ឌានោះបានលុបជ្រះដោយសារតែការប្រើប្រាស់ថ្នាំអ៊ុតសក់ឬក៏ថ្នាំលាបក្រចកជាដើមគូជបោះបានធ្វើពិសោធន៍
ដែលជាសារធាតុលុបមិនជ្រះចំនួន20%និងរយៈពេលភាពងាប់នៃទឹកថ្នាំថ្មី ទូជាយ៉ាងនេះក្តីអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកហងពុធាបានលើកឡើងថាកោជបនៅមានយន្តការត្រួតពិនិត្យផ្សេងទៀតដែលធានាថាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនេះជន់ខើខូចនិងមិនអាចបោះឆ្នោតបានលើសពី1ដងនោះឡើយ ប៉ុន្តែមន្ត្រីគណៈបកប្រឆាំងលោកស្រីមួសសុខូកំពុងស្វែងរកឲ្យកោះជបោះធានាចំពោះមុខប្រជាពលរដ្ឋនិងម្ចាស់ឆ្នោតពីយន្តការនិងនីតិវិធីថ្មីចំពោះការធានាអះអាងនេះលោកស្រីបានលើកឡើងថាគេមិនអាចឈ្មោះទៅមុខបានទេបើទឹកថ្នាំពណ៌ខ្មៅនេះត្រូវបានរកឃើញថាលុបច្រះនោះ សូមបញ្ជាក់ថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោះជបបានបញ្ជាទិញរួចហើយនៅទឹកថ្នាំលុបមិនជ្រះមកពីប្រទេសឥណ្ឌាចំនួន 3ពាន់ឡបៃក្នុងទឹកក្រុមអង្គការសង្គមស៊ីវិលក៏បានលើកឡើងពីការព្រួយបារម្ភលើបញ្ហាទឹកថ្នាំលោកមិនជ្រះនេះដែរប៉ុន្តែត្រូវបានចានចោលសសាប់យុទ្ធមិត្តកម្ពុជាបួនរូបដែលបានពាក់លីនៅអាហ្វ្រិកកណ្ដាលនិងមកដល់កម្ពុជានៅក្នុងរយៈពេល 2 សប្ដាហ៍ទៀតក្រសួងការពារជាតិនឹងធ្វើពិធីទទួលតាមបែបកងទ័ពនិងធ្វើបុណ្យតាមបែបព្រះពុទ្ធសាសនាផងដែរលោកនាយឧត្តមសេនីយ៍សែមសវណ្ណីបានអះអាងថាការពាក់លីនៅក្នុងស
ចំណែកព័ត៌មានអន្តរជាតិប្រធានស្ដីទី FBI នៅមន្ត្រីសុខាសង្កាត់ជាន់ខ្ពស់ជាច្រើនរូបទៀតបានទៅបង្ហាញខ្លួននៅមុខគណៈកម្មាធិការស៊ើបអង្កេតរបស់ព្រឹទ្ធសភាអាមេរិកការបង្ហាញខ្លួននេះគឺបន្ទាប់ពីប្រធានាធិបតីដូណាល់ត្រាំបានបណ្ដេញប្រធានទីភ្នាក់ងារស៊ើបការសង្កាត់របស់ FBI ចេញខណៈដែលលោកកំពុងតែស៊ើបស្ដីពីការលុកដៃរបស់រុស្ស៊ីលើការបោះឆ្នោតនៅសហរដ្ឋអាមេរិកក្រោយការបណ្ដេញចេញលោកត្រាំបានអះអា
ក្នុងខែមិថុនាខាងមុខលោកម៉ាក្រុងបានសន្យាថាបេក្ខភាពពាក់កណ្ដាលគឺជាមនុស្សក្រៅនយោបាយហើយពាក់កណ្ដាលគឺជាស្ត្រីភេទលោកម៉ាក្រុងបានហៅចលនានយោបាយថ្មីនេះថាគឺជាបដិវត្តន៍ថ្មីនៃប្រជាធិបតេយ្យយើងមិនចប់ការសង្ខេបព័ត៌មានរបស់យើងនិយាយពីនៅប្រទេសថៃមានការជំរុញពីរដ្ឋាភិបាលសឹកម្ចាស់គ្រប់គ្រងក្រុមហ៊ុនអ៊ីនធឺណិតបានសរសេរសម្បត្តិជាលក្ខណៈឯកជនផ្ញើផ្ទាល់ទៅកាន់លោកម៉ាកហ្សាក
ដែលបានចូលរួមក្នុងពេលស្បាត់ចូលកាន់តំណែងនៅថ្ងៃពុធម្សិលមិញប្រធានាធិបតីថ្មីរបស់កូរ៉េខាងត្បូងសម្រាប់រដ្ឋាភិបាលថៃទំព័រពាក់ព័ន្ធដោយជំរងចម្រាស់នោះបានល្មើសប្រមាថរបស់ប្រជានិយមនិងប្រមាថព្រះមហាក្សត្រថ្មីព្រះអង្គម្ចាស់មហាវិចារៈលង្កន លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការជួយចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង២:30នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណរ៉ូសារបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផាន់